ស្របពេលថៃបន្តឈ្លានពានកម្ពុជាត្រាំព្រមមានថានឹងចាប់ទាញដៃឲ្យចេញមុខទទួលខុសត្រូវបើខាងណានៅតែវាយប្រហាររាជធានីភ្នំពេញអាមេរិកមិនទាន់ដើរចេញឡើយលោកស្រី Caroline Leavitt អ្នកនាំពាក្យសេតវិមានប្រធានាធិបតីអាមេរិក Donald Trump លើកឡើងពីក្តីរំពឹងទុករបស់លោក Donald Trump ប្រធានាធិបតីអាមេរិកថាភាគីទំនាស់ទាំងសងខាងរវាងកម្ពុជាថៃនឹងគោរពតាមការបដិញ្ញាចិត្តឈប់ប្រយុទ្ធគ្នាចុះបើភាគីណាមិនគោរពតាមការបដិញ្ញាចិត្តដោយបន្តការបាញ់ប្រហារលោកស្រីបង្ហាញវិធានការថាលោកប្រធានាធិបតីនឹងតម្រូវឲ្យភាគីនោះទទួលខុសត្រូវក្នុងករណីចាំបាច់បែបនេះព្រោះដើម្បីអាចបញ្ចប់ការសម្លាប់គ្នានិងធានានៅសន្តិភាពយូរអង្វែងសម្ដីរបស់អ្នកនាំពាក្យសេតវិមានត្រូវបានចុះផ្សាយដោយព័ត៌មាន Reuters នៅថ្ងៃទី14ខែធ្នូឆ្នាំ2025នេះនៅយប់ថ្ងៃទី12ខែធ្នូលោក Donald Trump បានហៅទូរស័ព្ទទៅកាន់នាយករដ្ឋមន្ត្រីកម្ពុជាថៃម្នាក់ម្ដងពិភាក្សាគ្នាពីការវិលទៅរកសន្តិភាពពេលទម្លាក់ទូរស័ព្ទចុះលោកត្រាំក៏បង្ហោះសារលើបណ្ដាញសង្គម Truth Social ថាមេដឹកនាំកម្ពុជាថៃយល់ព្រមបញ្ឈប់ការបាញ់គ្នាហើយវិលទៅគោរពកិច្ចព្រមព្រៀងសន្តិភាពរវាងប្រទេសទាំងពីរឡើងវិញដែលត្រូវបានបង្កើតឡើងនៅម៉ាឡេស៊ីកាលពីថ្ងៃទី26តុលាក្រោមគំនិតផ្ដួចផ្ដើមរបស់លោកត្រាំខ្លួនឯងផ្ទាល់លោកអាន់វ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីនិងជាប្រធានអាស៊ានបដូវវេនក៏បានពិភាក្សាជាមួយនាយករដ្ឋមន្ត្រីកម្ពុជាថៃតាមទូរស័ព្ទដែរហើយស្នើឲ្យប្រទេសទាំងពីរឈប់ប្រយុទ្ធគ្នាចាប់ពីម៉ោង10ថ្ងៃទី13ធ្នូនេះតទៅកម្ពុជាទទួលយកសំណើរបស់លោកត្រាំនិងសំណើរបស់លោកអាន់វ៉ាប៉ុន្តែផ្ទុយស្រឡះថៃបែរជាបដិសេធសំណើរបស់លោកទាំងពីរចាប់ពីម៉ោងប្រមាណ7:03រំលងអាត្រាតឈានចូលថ្ងៃទី14ធ្នូយោធាឈ្លានពានថៃក៏បន្តបើកការបាញ់ប្រហារលើកម្ពុជាដដែលហើយវាយប្រហារកាន់តែខ្លាំងលើសដើមទៀតត្រាំគម្រាមចាត់វិធានការផ្លូវច្បាប់ជាចាំបាច់ដើម្បីបញ្ចប់ភ្លើងសង្គ្រាមថៃឈ្លានពានកម្ពុជារាជធានីបាងកកសម្ពាធព្រំដែននៅតែបន្តលោកប្រធានាធិបតីអាមេរិក Donald Trump គម្រាមចាត់វិធានការផ្លូវច្បាប់ជាចាំបាច់ដើម្បីបញ្ចប់ការសម្លាប់បង្ហូរឈាមនិងកសាងសន្តិភាពយូរអង្វែងរវាងប្រទេសថៃនិងកម្ពុជានេះបើតាមខ្លឹមសារទូរទស្សន៍ Amarin TV ចុះផ្សាយកាលពីថ្ងៃទី14ខែធ្នូឆ្នាំ2025គេនៅចាំបានថាបន្ទាប់ពីមានការសន្ទនាតាមទូរស័ព្ទរវាងប្រធានាធិបតីអាមេរិកលោក Donald Trump និងនាយករដ្ឋមន្ត្រីថៃអស់សុពលភាពអនុទានចាំរៈកុលក៏ដូចជានាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតកាលពីល្ងាចថ្ងៃទី12ខែធ្នូឆ្នាំ2025លោកត្រាំបានបង្ហោះសារដោយបញ្ជាក់ថាមេដឹកនាំទាំងពីរគឺកម្ពុជាថៃបានយល់ព្រមបញ្ចប់ការប្រយុទ្ធគ្នានិងគោរពកិច្ចព្រមព្រៀងសន្តិភាពប៉ុន្តែយោធាថៃមិនស្ដាប់នៅតែបន្តឈ្លានពានកម្ពុជាយ៉ាងកក្លឿនយ៉ាងណាក្តៅតែម្ដងអ្នកនាំពាក្យសេតវិមានបានអះអាងនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយថាប្រធានាធិបតីអាមេរិក Donald Trump រំពឹងថាភាគីទាំងអស់គឺកម្ពុជាហើយនិងថៃនឹងបំពេញកាតព្វកិច្ចរបស់ពួកគេឲ្យបានពេញលេញដោយដែលបានបញ្ជាក់នៅក្នុងការចុះហត្ថលេខាលើកិច្ចព្រមព្រៀងទាំងនេះហើយលោកនឹងចាត់វិធានការផ្លូវច្បាប់ជាចាំបាច់ដើម្បីឲ្យជនល្មើសទទួលខុសត្រូវនិងដើម្បីបញ្ចប់ការសម្លាប់និងការកសាងសន្តិភាពយូរអង្វែងទោះជាយ៉ាងនេះក្តីវានៅតែមិនទាន់ច្បាស់ទេថាតើសកម្មភាពនេះនឹងត្រូវបានអនុវត្តនៅក្នុងទម្រង់បែបណា